ខ្ញុំបាទទេណាទីណាគុំថែបបាទបាទថ្ងៃនេះខ្ញុំណែនាំអ្នកទាំងអស់គ្នាពីរបៀបនៃការលេបថ្នាំបាញ់សម្រាប់ជំងឺនេះជាសាំងអូបអ្នកទាំងអស់គ្នាដែលធំនេះខ្ញុំលេបថ្នាំបាញ់សម្រាប់ជំងឺនេះជាខ្ញុំថែមសាំងវាហើយទីណាទីណាមពីហាអ្នកទាំងអស់គ្នាពីហានេះកូនរឹង នេះពេលអ៊ូអានេះពណ៌សម្រាប់ការលាយពណ៌នេះពណ៌ទឹកក្រូចព្រោះពីព្រោះទ្វានេះគឺទ្វាច្រំទ្វាយួរទ្វានឹងគេដាក់ជាងដប់ឆ្នាំហើយហើយខ្ញុំធ្វើការកែថ្នាំវាឡើងវិញវាមានស្នាមប្រេះស្នាមអីខ្លះខ្លះអញ្ចឹងខ្ញុំបៀកខ្ញុំអីបិទទៅតាមជំនាញរបស់ខ្ញុំហ្នឹងទៅអញ្ចឹងយើងមកមើលពីរបៀបនៃការលាយទាំងអស់គ្នា មុនដំបូងយើងដាក់មួយមុខណាមុនក៏បានដែរស្រេចចិត្តអ្នកនរគ្នាតែទម្លាប់ខ្ញុំចូលចិត្តដាក់ពេលអ៊ូមុនការលេបាញ់ថ្នាំសម្រាប់ជំងឺចិត្តដាក់ពេលអ៊ូវាបានសាច់ថ្នាំក្រាស់មកមកមកបានណាអ្នកនរគ្នាវាប្រាំសន្លឹកអញ្ចឹងមានមកបានបានណាជំងឺប្រាំសន្លឹកបន្ទាប់មកខ្ញុំដាក់ពីហា គឺភ្លឺមលមមមិនភ្លឺទេមិនស្អាតទេដាក់មិនទីមលមមណាគេហើយបន្ទាប់មកខ្ញុំដាក់កូនរឹងនេះកូនរឹងនេះគឺសមាសភាពរបស់វាគឺធ្វើឲ្យថ្នាំរបស់យើងឆាប់ស្ងួតបានល្អស្ងួតលឿនងាយស្រួលក្នុងការធ្វើការអញ្ចឹងយើងដាក់ទៅតាមបញ្ច្រើនទៅក៏បន្តិចពេលដែរ បន្ទាប់មកទៀតគឺចុងក្រោយគឺលេខពណ៌ពណ៌យើងមើលតាមចិត្តស្ដាយយើងដាក់ហើយយើងបាញ់សាទៅលើกระดาษកាសែតឬក៏กระดาษហើយទៅលើกระดาษឯណាមួយនេះគឺពណ៌មួយលំបងហើយសុកចិត្តដាក់តិចណាស់បងប្អូនហើយបើស្ទើរចាំលេបន្ថែមទៀត កុំឲ្យវាជ្រុលបើសិនជាវាជ្រុលអ្នកនរគ្នាគាត់ថាថែមសាំងវាច្រើនមកវិញមកហើយថែមមក PU PU 2 5 2អីហ្នឹងកូនដឹងមកវិញណាប៉ុណ្ណឹងតើឥឡូវយើងមើលទៅមើលទ្វារនេះនេះអ្នកនរគ្នាស្រងិតតិចហ្នឹងស្រងិតមែនតើមកក្នុងបន្ទប់របស់គេនេះគេទ្វារនេះខ្ញុំបានបាញ់ហើយហ្នឹងស្រងិត ផ្លឹងនៅតែថតម៉ោង4:05ហ្នឹងណាវីដេអូហ្នឹងហើយទ្វារនេះគឺទ្វារចាស់ណាស់បងប្អូនកែអត់តាន់បានដាក់សោទេយើងបាញ់ហើយបាញ់ស្ងួតតែម្ដងនៅចំពោះអ្នកដែលត្រូវការជើងថ្នាំបាញ់ថ្នាំជួសជុលទ្វារចាស់ចាស់គ្រឿងសង្ហារឹមចាស់ចាស់អាចតំណតំណមកលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូហ្នឹងតែម្ដងខាងខ្ញុំមានសេវាកម្មជួសជុលទៅដល់ផ្ទះដែរម្ដងតម្លៃសមរម្យចំពោះអ្នកដែលត្រូវការ មេរៀនតកតងទៅនឹងការបាញ់ថ្នាំគឺគូករយ៉ាវអីហ្នឹងគ្រាន់តែអ្នកទាំងអស់គ្នាតាមដាននៅវីដេអូរបស់ខ្ញុំដែលផុសនៅក្នុង channel របស់ខ្ញុំហ្នឹងទេពីព្រោះខ្ញុំមានការរៀបចំមេរៀនបន្តបន្តទៀតផ្ដល់ចំណេះដឹងដល់អ្នកទាំងអស់គ្នាដែលចូលចិត្តខាងគូករយ៉ាវឬក៏ខាងជាងថ្នាំហើយខ្ញុំសូមបញ្ជាក់ថាខ្ញុំក៏មិនខ្លាចខ្លាចណាដែរ ចំពោះការបាញ់ថ្នាំនៅមកខ្ញុំនេះបបពិសោធន៍របស់ខ្ញុំគឺតិចមែនតែនហើយគ្រាន់តែថាខ្ញុំមានចំណេះដឹងខ្លះៗគ្រាន់តែខ្ញុំចែករំលែកដល់អ្នកដែលទើបធ្វើថ្មីៗចូលក្នុងប្រឡូកក្នុងវិស័យការបាញ់ថ្នាំនឹងឬឈើទាំងអស់នឹងអរគុណចំពោះការតាមដានវីដេអូនេះហើយចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe នៅឆានែលនេះផងអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគាំទ្រនៅឆានែលនេះអរគុណជំរាបលាជូនគ្នានៅវីដេអូក្រោយៗ